បន្ទាប់ពីមេឃភ្លៀងមួយមេធំមកមកពាងរបស់ខ្ញុំមកឡើងពេញឡើងហៀហូរហ្មងឥឡូវខ្ញុំបានជួយដងតាក់ពុករបស់ខ្ញុំឲ្យពីក្នុងពាងទៅដាក់ក្នុងអាងដងនឹងចិត្តពេញហ្នឹងបានរហូតនៅឃើញថតភ្លេចឲ្យឆឹងឥឡូវតាក់នៅក្នុងអាងរបស់ខ្ញុំបានពេញហើយហើយខ្ញុំក៏បានមកកសក់ជាមួយនឹងសាប៊ូ Felix មិញសក់ខ្ញុំតងកឡើងទៅពេញសពងខ្លាំងហ្មងណាពេលខ្ញុំកត់សាប៊ូ Felix ហើយតែសាប៊ូ Felix អាចជួយសក់ខ្ញុំបានខ្លះអត់ឥឡូវខ្ញុំចាប់ផ្ដើមកក់អីឥឡូវខ្ញុំបានកក់សាប៊ូហើយគ្រាន់តែខ្ញុំចាក់ទឹកមកសក់ខ្ញុំឡើងរលោងហ្មងហើយយើងចាប់ផ្ដើមមកអបម្ដងខ្ញុំញីវាឲ្យបានសព្វល្អហើយឥឡូវខ្ញុំបានចាក់ទឹកមកគ្រាន់តែចាក់ទឹកមកភ្លាមសក់ខ្ញុំឡើងទន់ហ្មងហើយបងប្អូនចង់បានសក់ស្អាតអីកុំភ្លេចញ៉ាំសាប៊ូ Felix bye bye បន្ទាប់ពីមេឃភ្លៀងមួយមេធំមកមកពាងរបស់ខ្ញុំមកឡើងពេញឡើងហៀហូរហ្មងឥឡូវខ្ញុំបានជួយដងតាក់ពុករបស់ខ្ញុំឲ្យពីក្នុងពាងទៅដាក់ក្នុងអាងដងនឹងចិត្តពេញហ្នឹងបានរហូតនៅឃើញថតភ្លេចឲ្យឆឹងឥឡូវតាក់នៅក្នុងអាងរបស់ខ្ញុំបានពេញហើយខ្ញុំក៏បានមកកសក់ជាមួយនឹងសាប៊ូ Felix មិញសក់ខ្ញុំតងកឡើងទៅពេញសពងខ្លាំងហ្មងណាពេលខ្ញុំកត់សាប៊ូ Felix ហើយតែសាប៊ូ Felix អាចជួយសក់ខ្ញុំបានខ្លះអត់ឥឡូវខ្ញុំចាប់ផ្ដើមកក់អីឥឡូវខ្ញុំបានកក់សាប៊ូហើយគ្រាន់តែខ្ញុំចាក់ទឹកមកសក់ខ្ញុំឡើងរលោងហ្មងហើយយើងចាប់ផ្ដើមមកអបម្ដងខ្ញុំញីវាឲ្យបានសព្វល្អហើយឥឡូវខ្ញុំបានចាក់ទឹកមកគ្រាន់តែចាក់ទឹកមកភ្លាមសក់ខ្ញុំឡើងទន់ហ្មងហើយបងប្អូនចង់បានសក់ស្អាតអីកុំភ្លេចញ៉ាំសាប៊ូ Felix bye bye បន្ទាប់ពីមេឃភ្លៀងមួយមេធំមកមកពាងរបស់ខ្ញុំមកឡើងពេញឡើងហៀហូរហ្មងឥឡូវខ្ញុំបានជួយដងតាក់ពុករបស់ខ្ញុំឲ្យពីក្នុងពាងទៅដាក់ក្នុងអាងដងនឹងចិត្តពេញហ្នឹងបានរហូតនៅឃើញថតភ្លេចឲ្យឆឹងឥឡូវតាក់នៅក្នុងអាងរបស់ខ្ញុំបានពេញហើយខ្ញុំក៏បានមកកសក់ជាមួយនឹងសាប៊ូ Felix មិញសក់ខ្ញុំតងកឡើងទៅពេញសពងខ្លាំងហ្មងណាពេលខ្ញុំកត់សាប៊ូ Felix ហើយតែសាប៊ូ Felix អាចជួយសក់ខ្ញុំបានខ្លះអត់ឥឡូវខ្ញុំចាប់ផ្ដើមកក់អីឥឡូវខ្ញុំបានកក់សាប៊ូហើយគ្រាន់តែខ្ញុំចាក់ទឹកមកសក់ខ្ញុំឡើងរលោងហ្មងហើយយើងចាប់ផ្ដើមមកអបម្ដងខ្ញុំញីវាឲ្យបានសព្វល្អហើយឥឡូវខ្ញុំបានចាក់ទឹកមកគ្រាន់តែចាក់ទឹកមកភ្លាមសក់ខ្ញុំឡើងទន់ហ្មងហើយបងប្អូនចង់បានសក់ស្អាតអីកុំភ្លេចញ៉ាំសាប៊ូ Felix bye bye បន្ទាប់ពីមេឃភ្លៀងមួយមេធំមកមកពាងរបស់ខ្ញុំមកឡើងពេញឡើងហៀហូរហ្មងឥឡូវខ្ញុំបានជួយដងតាក់ពុករបស់ខ្ញុំឲ្យពីក្នុងពាងទៅដាក់ក្នុងអាងដងនឹងចិត្តពេញហ្នឹងបានរហូតនៅឃើញថតភ្លេចឲ្យឆឹងឥឡូវតាក់នៅក្នុងអាងរបស់ខ្ញុំបានពេញហើយខ្ញុំក៏បានមកកសក់ជាមួយនឹងសាប៊ូ Felix មិញសក់ខ្ញុំតងកឡើងទៅពេញសពងខ្លាំងហ្មងណាពេលខ្ញុំកត់សាប៊ូ Felix ហើយតែសាប៊ូ Felix អាចជួយសក់ខ្ញុំបានខ្លះអត់ឥឡូវខ្ញុំចាប់ផ្ដើមកក់អីឥឡូវខ្ញុំបានកក់សាប៊ូហើយគ្រាន់តែខ្ញុំចាក់ទឹកមកសក់ខ្ញុំឡើងរលោងហ្មងហើយយើងចាប់ផ្ដើមមកអបម្ដងខ្ញុំញីវាឲ្យបានសព្វល្អហើយឥឡូវខ្ញុំបានចាក់ទឹកមកគ្រាន់តែចាក់ទឹកមកភ្លាមសក់ខ្ញុំឡើងទន់ហ្មងហើយបងប្អូនចង់បានសក់ស្អាតអីកុំភ្លេចញ៉ាំសាប៊ូ Felix bye bye បន្ទាប់ពីមេឃភ្លៀងមួយមេធំមកមកពាងរបស់ខ្ញុំមកឡើងពេញឡើងហៀហូរហ្មងឥឡូវខ្ញុំបានជួយដងតាក់ពុករបស់ខ្ញុំឲ្យពីក្នុងពាងទៅដាក់ក្នុងអាងដងនឹងចិត្តពេញហ្នឹងបានរហូតនៅឃើញថតភ្លេចឲ្យឆឹងឥឡូវតាក់នៅក្នុងអាងរបស់ខ្ញុំបានពេញហើយខ្ញុំក៏បានមកកសក់ជាមួយនឹងសាប៊ូ Felix មិញសក់ខ្ញុំតងកឡើងទៅពេញសពងខ្លាំងហ្មងណាពេលខ្ញុំកត់សាប៊ូ Felix ហើយតែសាប៊ូ Felix អាចជួយសក់ខ្ញុំបានខ្លះអត់ឥឡូវខ្ញុំចាប់ផ្ដើមកក់អីឥឡូវខ្ញុំបានកក់សាប៊ូហើយគ្រាន់តែខ្ញុំចាក់ទឹកមកសក់ខ្ញុំឡើងរលោងហ្មងហើយយើងចាប់ផ្ដើមមកអបម្ដងខ្ញុំញីវាឲ្យបានសព្វល្អហើយឥឡូវខ្ញុំបានចាក់ទឹកមកគ្រាន់តែចាក់ទឹកមកភ្លាមសក់ខ្ញុំឡើងទន់ហ្មងហើយបងប្អូនចង់បានសក់ស្អាតអីកុំភ្លេចញ៉ាំសាប៊ូ Felix bye bye